ជំរាបសួរបងប្អូនក្រុមគ្រួសារ J&C ទាំងអស់ខ្ញុំបាទ Mr. Han ធ្វើការបកប្រែនិងបញ្ចូលសំឡេងនៅវីដេអូឃ្លីបស្ដីអំពី J&C Imart J&C Imart ជា franchise លក់អីវ៉ាន់ចាប់ហួយប្រព័ន្ធ Modern Trade ដែលធ្វើការផ្លាស់ប្ដូរឋានៈអតិថិជនទៅជាដៃគូពាណិជ្ជកម្មដោយរបបកំហើញថ្មីនិងការអភិវឌ្ឍថ្មីដោយប្រើវិធីសាស្ត្របដូរពីចំណាយឲ្យคล้ายទៅជាប្រយោជន៍រួមគ្នាហាង franchise លក់អីវ៉ាន់ចាប់ហួយដែលលោកស្រីអាចបណ្ដាក់ទុនត្រឹមតែ$5,650សហរដ្ឋអាមេរិកទៅប៉ុណ្ណោះលោកស្រីនឹងបានសម្ភារៈឧបករណ៍ដែលជួយសម្របសម្រួលក្នុងការប្រតិបត្តិការ J&C Imart ដែលមានដូចតទៅ1គឺការចេញម៉ូដផ្ទៃក្នុង J&C Imart ពីក្រុមហ៊ុន2ធ្នើដាក់តាំងទំនិញ3ទំនិញ house brand របស់ក្រុមហ៊ុន4ទំនិញសម្បត្តិមិត្តដូចពេទ្យ Virtual Store 5ឯកសារណែនាំនិងការគ្រប់គ្រងនៃដំណើរការរបស់ម៉ាកប្រសិនបើលោកស្រីចង់ជ្រើសរើសយកជម្រើសដែលធំជាងមុននេះបន្តិចគឺថាលោកស្រីចំណាយដើមទុនត្រឹមតែ$9,500សហរដ្ឋអាមេរិកតែប៉ុណ្ណោះលោកស្រីនឹងទទួលបានឧបករណ៍សម្ភារៈក្នុងការសម្របសម្រួលនៃការប្រតិបត្តិការរបស់ J&C Imart ដែលមានដូចតទៅ1ការចេញម៉ូដខាងក្នុង J&C Imart ពីក្រុមហ៊ុន2computer notebook មួយគ្រឿង3ម៉ាស៊ីន print វិក័យប័ត្រ4ម៉ាស៊ីន scan barcode 5ធ្នើដាក់តាំងទំនិញ6ទំនិញ house brand របស់ក្រុមហ៊ុនមួយឈុត7ទំនិញសិប្បនិម្មិតដូចពេទ្យ Virtual Store 8ឈុតឧបករណ៍បំពងសំឡេងមួយឈុត9ក្តារតាំងបង្ហាញទំនិញ10ឯកសារណែនាំពីការគ្រប់គ្រងនិងប្រព្រឹត្តទៅរបស់ J&C Imart ប៉ុន្តែសម្រាប់លោកស្រីដែលមានទុនធំល្មមអាចជ្រើសរើសយកជម្រើសដែលមានទុនទាំងអស់$12,000សហរដ្ឋអាមេរិកហើយលោកស្រីនឹងបានទទួលសម្ភារៈដើម្បីសម្របសម្រួលក្នុងការលក់ដូចខាងក្រោម1ការចេញម៉ូដផ្នែកខាងក្នុងហាង J&C Imart ដោយក្រុមហ៊ុន2 counter សម្រាប់លក់ទិញក្នុងហាង3ទូដាក់ឯកសារនិងឧបករណ៍4 computer notebook 5ម៉ាស៊ីន print វិក័យប័ត្រ6ម៉ាស៊ីនបញ្ចាំង slide និង slide 7ម៉ាស៊ីន scan barcode 8ធ្នើតាំងទំនិញ9ទំនិញ house brands របស់ក្រុមហ៊ុន10ទំនិញសិប្បនិម្មិតដូចពេទ្យ Virtual Store 11ឈុតគ្រឿងបំពងសំឡេង1ឈុត12ឆ្នាំងជាអគ្គិសនី air fryer 1 13ក្តារសម្រាប់តាំងទំនិញ14គឺឯកសារណែនាំពីការគ្រប់គ្រងនិងប្រព្រឹត្តទៅរបស់ម៉ាកហើយលក្ខខណ្ឌសម្រាប់ការបើក J&C Imart មានដូចតទៅ1លោកស្រីត្រូវតែជាសមាជិក J&C ដែលបានបំពេញលក្ខខណ្ឌ Gold 2លោកស្រីត្រូវតែយល់អំពីទម្រាំធុរកិច្ចរបស់ Join&Coin ហើយត្រៀមខ្លួនរួចជាស្រេចក្នុងការទទួលជាបទពិសោធន៍នៅក្នុងការធ្វើ3ត្រូវតែមានប្រព័ន្ធ15ឆ្វេង15ស្ដាំដែលសិតតែពេញ goal ទាំងអស់ឬឆ្លងកាត់ការរៀនសូត្រ3ឆ្វេង3ស្ដាំដែលបើកដោយក្រុមហ៊ុនឬមានប្រវត្តិធ្វើ PPI យ៉ាងជាប់ជាប្រចាំលោកស្រីត្រូវតែចុះឈ្មោះជា Evaluate មុននឹងបើក J&C Imart 5ត្រូវមានទស្សនគតិនិងបំណងប្រាថ្នាល្អក្នុងការធ្វើធុរកិច្ចជាបណ្ដាញឬលក់រាយ6មានទុនគ្រប់គ្រាន់ក្នុងការធ្វើវិនិយោគ7ទីតាំងដែលប្រកបដោយសក្តានុពលក្នុងការធ្វើធុរកិច្ច8យល់និងប្រតិបត្តិការតាមគោលការណ៍ឬលក្ខខណ្ឌរបស់ក្រុមហ៊ុនបានកំណត់ឲ្យ9ក្នុងការបើកដំណើរការគឺត្រូវត្រួតពិនិត្យអំពីទីតាំងអំពីអតិថិជនជាពិសេសគឺរយៈចម្ងាយពីហាងដែលមានស្រាប់យ៉ាងហោចណាស់គឺត្រូវមានរយៈចម្ងាយ3គីឡូ
ផលប្រយោជន៍នៃការបណ្ដាក់ទុន franchise JC Imart គឺថាទី1លោកអ្នកអាចទទួលបាន 2% ពីបន្ទុកនៃការលក់ទាំងអស់ក្នុងខែនីមួយៗសិទ្ធិធ្វើ promotion ទំនិញពិសេសនៅក្នុងខែនីមួយៗអាចបង្ហាញទំនិញឬបញ្ជាទិញទំនិញតាមរយៈប្រព័ន្ធ wholesale ហើយទទួលទំនិញនៅគ្រប់សាខាទូទាំងប្រទេសលោកស្រីដែលត្រូវការទិញ franchise JC Imart សូមទាក់ទងតាមទូរស័ព្ទលេខJC Imart ជារបបកំហើញដែលមានការអភិវឌ្ឍថ្មីៗដែលអាចបង្កើតប្រាក់ចំណូលដែលគ្មានទីបញ្ចប់ JC Imart